បាទសួស្តីបងប្អូនទាំងអស់គ្នាប៉ັດជាសប្បាយរីករាយមែនតើនៅពេលបានជួបគ្នាសារជាថ្មីនៅក្នុង Channel Editor អូខេនេះគឺជាវីដេអូថ្មីមួយគឺយើងបានជួបគ្នាបាន5វីដេអូហើយពាក់ព័ន្ធនេះជាមួយនឹងមូលដ្ឋានគ្រឹះរបស់ Photoshop ឥឡូវយើងចាប់ផ្ដើមចូលដល់វីដេអូទី6ម្ដងវីដេអូទី6នេះខ្ញុំនឹងនិយាយអំពីការ Undo និង Redo អ្វីទៅជា Undo និង Redo ឧទាហរណ៍ថាយើងធ្វើអីខុសអញ្ចឹងយើងធ្វើបាន4ដំណាក់កាល5ដំណាក់កាលតែយើងគិតថាអូដំណាក់កាលទី3ខុសហើយអញ្ចឹងយើងចង់ត្រឡប់ទៅក្រោយវិញបន្ទាប់មកត្រឡប់ទៅក្រោយយើងគិតថាអឺអានេះយើងអត់ខុសហើយយើងឡើងទៅមុខវិញអូខេអញ្ចឹងមានន័យថាវាជាទៅមុខទៅក្រោយទៅមុខទៅក្រោយយើងនិយាយចេះទៅអូខេអញ្ចឹងខ្ញុំបង្កើត new project មួយការបង្កើត project អីនេះគឺយើងបានជួបគ្នានៅវីដេអូមុនហើយអូខេអញ្ចឹងខ្ញុំចាប់ដើមគូសបន្ទាត់ចំនួន3អូខេខ្ញុំគូបន្ទាត់ចំនួន3ចេញមកអញ្ចឹងបន្ទាត់ចំនួន3នេះគឺអានេះទី1អានេះទី2និងអានេះទី3មានន័យថាខ្ញុំគូបាន3ដងម្ល៉េះលេខរៀងវាគឺអានេះទី1ទី2ទី3ពីព្រោះថាខ្ញុំគូអានេះមុនគេបន្ទាប់មកអានេះបន្ទាប់មកអានេះអញ្ចឹងខ្ញុំគាត់ថាអូខ្ញុំគូពណ៌ Q នេះខុសហើយអញ្ចឹងខ្ញុំចង់ត្រឡប់ទៅក្រោយវិញអញ្ចឹងខ្ញុំចុច Ctrl R Z Ctrl R Z វាត្រឡប់ទៅក្រោយវិញរហូតដល់មានន័យថាយើងគូសអាទី1ទី2ទី3ព្រោះតែដល់ពេលយើងចុច Ctrl A Z គឺវានឹងទៅទី3ទី2និងទី1វិញរហូតដល់អស់តែម្ដងអញ្ចឹងខ្ញុំថាអីខ្ញុំចុចច្រឡំហើយឬក៏អ្វីដែលយើងធ្វើនឹងត្រូវឯងដូចជាស្អាតដែរអញ្ចឹងខ្ញុំចង់ត្រឡប់ទៅមុខវិញអញ្ចឹងយើងចុចទៅមុខវិញគឺយើងចុច Ctrl Shift Z វិញអូខេអញ្ចឹងវាត្រឡប់មកវិញហើយវាខុសពីដូចជាខ្ញុំគិតថាវាខុសពី word បន្តិចបន្តួចដោយសារថានោះវាយើង control z ទៅហ្មងណាហើយបើយើងចុច control z មានន័យថាវានឹងទៅដែរក៏មិនតែវានឹងទៅហើយវា undo redo មានន័យថាវាទៅតែមួយ step ឯងមានន័យថាអូម៉ាយយើងធ្វើទី1ទី2ទី3អញ្ចឹងដល់ពេលយើងចុច control z គឺវាទៅទី2ទី3ទី2ទី3ទី2ទី3វិញមានន័យថាខ្ញុំចុចឧទាហរណ៍ថាខ្ញុំចុច control zអញ្ចឹងវាទៅទី2ទី3ទី2ទី3ទី2ទី3ណាវាអត់ទៅក្រោយរហូតដូចអានោះទេទី3ទី2ទី1ឯងវាទៅទី2ទី3ទី2ទី3អញ្ចឹងណាទាំងការ undo ទាំង redo នៅនឹងទាំងអស់អូខេអញ្ចឹងអានេះជា key របស់វាមានន័យថាខ្ញុំចុច control control a z គឺវាទៅក្រោយរហូតរីឯ control shift z គឺមានន័យថាវានឹងមកមុខរហូតដល់ដំណាក់កាលចុងក្រោយរបស់យើងណាអូខេហើយបើ control z ទៅទេគឺវានឹង undo redo អូខេអញ្ចឹងមិញហ្នឹងគឺជា key ឥឡូវយើងចាប់ផ្ដើមចូលនៅក្នុងកន្លែងធួនៅលើនេះវិញគឺវានៅកន្លែងនេះមានន័យថានេះ redo ហើយនេះគឺទៅក្រោយរហូតអញ្ចឹងណាអានឲ្យដាច់មិញអានឲ្យដាច់អូខេអញ្ចឹងវាទៅក្រោយរហូតហើយទៅមុខរហូតគឺវានៅលើនេះនៅលើនេះអូខេហើយខ្ញុំអត់ដែរមកប្រើនៅកន្លែងនេះទេកន្លែង edit នេះទេពីច្រើនខ្ញុំមកប្រើនៅនេះខ្ញុំចូល window ហើយខ្ញុំចូល history បន្ទាប់មកវានឹងលោតផ្ទាំងមួយយើងហ្នឹងផ្ទាំងនេះផ្ទាំងនេះឲ្យយើងហ្នឹងអញ្ចឹងអានេះទី1អានេះទី2នេះទី3ណាចូលចុចណាបើខ្ញុំចង់មកទី2ខ្ញុំចុចទី2ហ្មងបើខ្ញុំចង់ណាទី1ខ្ញុំចុចទី1ហ្មងហើយខ្ញុំចង់មកទី3វិញខ្ញុំចុចទី3ហ្មងឃើញអញ្ចឹងបើខ្ញុំចង់មកអស់ហ្មងគឺចុចមកអស់ហើយខ្ញុំចាំមកវិញអស់មកវិញអស់ហើយអូខេក៏តែឧទាហរណ៍ថាមិនយើងធ្វើទី1ទី2យើងត្រឡប់មកទី2
ក៏ប៉ុន្តែដល់ពេលទី2យើងគូសអីផ្សេងមួយទៀតយើទៅជាគូសប្រខ្មៅវិញអញ្ចឹងវានឹងលុបអាទី3ហ្នឹងចោលតែម្ដងវានឹងលុបទី3ហ្នឹងចោលវាអត់ឲ្យយើង break មកវិញទៀតទេមានន័យថាវានឹងបញ្ចប់អាទី3ហ្នឹងលែងឲ្យយើងត្រឡប់មកវិញហើយអូខេខ្ញុំគូសខ្វាច់អូខេវារត់ចូលទី3ប៉ុន្តែទី3វាបានលុបអពណ៌មុនចោលហើយអញ្ចឹងមានន័យថាបើយើង break ទៅ break មកក៏វានៅតែអាពណ៌ទី3ចាស់ហ្នឹងដែរវាអត់ត្រឡប់ទៅរកអាចាស់ដំបូងនោះវិញទេអូខេអញ្ចឹងដូចជាគ្មានអីដែរបញ្យលអីច្រើនទេដូចបងប្អូនបានឃើញអញ្ចឹងវាដូចជាអត់មានអីដែរពិបាកទេអញ្ចឹងយើងនឹងជួបគ្នានៅវីដេអូថ្មីមួយទៀតតែម្ដងទៅកុំឲ្យខាតពេលក៏សូមអរគុណសម្រាប់បងប្អូនទាំងអស់គ្នាដែលតាមដានវីដេអូរបស់ខ្ញុំកាំងពីដើមហើយចូលរួម Subscribe ដើម្បីទទួលនៅវីដេអូថ្មីៗបន្តទៀតអូខេអរគុណច្រើនយើងនឹងជួបគ្នានៅវីដេអូផ្សេងទៀតបាយបាយ